ក៏សូមជំរាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដែរដល់បងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបានតំណាងក្រុមហ៊ុន EBC បាទតំណាងក្រុមហ៊ុន EBC បាទក៏មានប្រធានបតមួយទៀតលើកយកមកជម្រាបជូនបងបងប្អូនលោកតាលោកយាយព្រឹត្តទាំងអស់ អមបីផ្ដាល់អគ្គសន័យដើម្បីផ្ដាល់ជាចំណេះដឹងបាទផ្នែកខាងសុខភាពបាទរៃប្រធានបតនៅវេលានេះណានៅពេលនេះគឺថាប្រធានបតមួយសំខាន់យោតែមែនទែនបាទហើយដូចឯងបានថាសំខាន់ពីព្រោះអឺប្រធានបតនេះវាផ្ដាល់ជាចំណេះដឹងណាដល់បងបងបងប្អូន លោកតាលុយព្រមឹកយើងទាំងអស់គឺផ្ដាល់ឲ្យមានការយល់ដឹងពីរឿងរ៉ាវសុខភាពបឹកប្រកប។បាទអឺពិរោះកាដែលយើងអត់បានដឹងនេះវាជាបញ្ហាមួយដែលខកខានជាពិសេសសម្រាប់បងបងប្អូនអូនអូនដែលមានជំងឺរ៉ាំរ៉ៃណាជំងឺរ៉ាំរ៉ៃដោះស្រាយអត់ចេញណាអញ្ចឹងហើយបានគៀមបាទលើកប្រធានបដនិយមមកជំរាបជូនអញ្ចឹងប្រធានបដនឹងយ៉ាងណាគៀមបាទនឹងជំរាបជូនណានៅពេលបន្តិចទៀត អឺឥឡូវមុននឹងចូលទៅដល់ប្រធានបទក៏ជម្រាបជូនអំពីការផ្សព្វផ្សាយបាទអំពីការផ្សព្វផ្សាយមជ្ឈបាយផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានតាមរយៈវីដេអូក៏មាននៅតាមរយៈ YouTube ក៏មានតាមរយៈផេកក៏មានឥឡូវនេះគឺចិត្តទៅទៅយើងបង្ហោះនៅក្នុង YouTube បាទ YouTube បងបងបងប្អូនអាចចូលទៅមើល Uh, channel របស់យើងណា channel ឬក៏ថាប៉ុសហ្នឹងណាញ៉េប៉ុសក៏បាន channel ក៏បានដែរគឺថា EBC ប៉ុនលឺសុខភាពបាទ EBC ប៉ុនលឺសុខភាព EBC ហ្នឹងគឺជាភាសាអង់គ្លេសហើយដកក្លៀនបន្តិចមកគឺថាប៉ុនលឺសុខភាពអសរខ្មែរវិញណាអញ្ចឹងយើងមាន EBC ប៉ុនលឺសុខភាព EBC ជាភាសាអង់គ្លេសហើយដកក្លៀនបន្តិចទៅអសរខ្មែរប៉ុនលឺសុខភាព បាទឯភេកណាភេកហ្នឹងក៏ EBC ពលលឺសុខភាពដែរណាភេកណាដូចគ្នាអញ្ចឹង EBC ជាភាសាអង់គ្លេសហើយដក clear តិចពលលឺសុខភាពបាទភេកមួយទៀតគឺឈ្មោះរបស់ខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Lee Hau បាទ Pang Lee Hau បាទអក្សរអង់គ្លេសសុទ្ធ P A N G P A N G ហើយដក clear តិចទៅ L E H O U V L double E H O U V ណាបាទអញ្ចឹងកម្មវិធីដែលយើងធ្វើការលើកឡើងជាប្រធានបတ်ណាជាពិសេសផ្ដាល់ចំណេះដឹងនេះគឺគឺឧបត្ថម្ភដោយក្រុមហ៊ុន ABC ហើយក្រុមហ៊ុន ABC សូមបញ្ជាក់ជូនកន្លងមកខ្ញុំមិនបានដាក់អាស័យដ្ឋាននៅក្នុងហ្នឹងប៉ះយើងមានហើយប៉ះមិនបាននិយាយណាថ្ងៃនេះយើងនិយាយពីរឿងអាស័យដ្ឋានតិចតើពួកមានបងបងប្អូនអូន ជាច្រើនគាត់ចង់ស្គាល់ដើម្បីតំណាក់តំណងនិយាយឆ្លួលបាទក្រុមហ៊ុន DPC នៅផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយពេតលោកសំងចំងាយប្រហែលជា200ម៉ែត្រ200ទៅ250ម៉ែត្រណានៅនៅផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយឬក៏ខាងកើតពេតលោកសំងចំងាយប្រហែលជា250ម៉ែត្រ200ទៅ250ម៉ែត្រហ្នឹងមិនប៉ឹងណា ប uh, pra ាទអឺទូរគប់តំណាក់តំណងមាន3ប្រព័ន្ធគឺ012ឬ015 012ឬ015តុយនោះគឺ98 11 25 98 11 25មកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀត កតយដូចគ្នាគឺ98 11 25 9811 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន EBC ណាបងបងប្អូនអញ្ជើញទស្សនាតាមប្រព័ន្ធ Facebook ក្តីតាម YouTube ក្តីបើសិនមានបំងចង់តំណាក់តំណងអីអាចទូរស័ព្ទមកកាន់ក្រុមហ៊ុននោះតែម្ដងក៏បានណាបាទឥឡូវយើងចូលទៅដល់ប្រធានប័ត្រសំខាន់ នៅប្រតិធនប័តសំខាន់ថាហេតុអវ័យបាទយើងចាំបាច់ត្រូវប្រើប្រាស់អាហារបំពន់អាចអាចជាប្រតិធនប័តនឹងក៏បានថាហេតុអីបាទយើងចាំបាច់ត្រូវប្រើប្រាស់អាហារបំពន់ឬក៏ថាហេតុអវ័យបានជាមនុស្សឈ្មោះរ៉ាំរៃហើយជាបាលអត់ជាអានឹងក៏បានបាទប្រតិធនប័តអាចនិយាយបានច្រើនរឿងណាឬក៏ថាតើមនុស្សយើងនេះបាទវាមាន អតិពលព្យាបាលដោយធម្មជាតិពីខ្លួនឯងដែរទេឃើញទេអាចនិយាយជាប្រធានបទអញ្ចឹងក៏បានមួយណាក៏បានប៉ុន្តែក្នុងនៃសម្ដៅតែរឿងមួយណាសម្ដៅតែមួយណាអញ្ចឹងគឺគឺបងបងប្អូនបងៗអាចនឹងលើកយកទៅពិចារណាហើយយល់ទាំងអស់គ្នាសំខាន់គឺនៅនៅអាចចំណេះនឹងយល់ហ្នឹងគឺសំខាន់ណាស់អញ្ចឹងឥឡូវយើងនិយាយជារួមមួយទៅថាហេតុអីអាចបានចាំអាចទៅប្រាអាហារបំពន់ណា បាទលើអាចអាចយល់បានទេបើសិនតែខ្ញុំបានមិនតាន់បានបកស្រ াই ពញ្ញុលអីអាចយល់បានទេថាហេតុអីបានយើងចាំបាច់ប្រើអាហារបំពន់ណាអឺអាហារបំពន់យើងគិតទៅគឺទៅប្រតិចូលមកស្រុកខ្មែរយើងប្រហែលជាប្រមាណ20 30ឆ្នាំក្រោយនេះពីមុនមកដែលមានទេ អត់ដែលលឺសូវឈ្មោះអាហារបំព៉នទេប៉ិនប្រតែតើម']->ចូលបែជា20 30ឆ្នាំក្រោយហ្នឹងណាមានណាឬក៏40ឆ្នាំអញ្ចឹងបាទហើយពីមុនមកក៏ឱ្យអាចមានណាប៉ិនតែមកពីមនុស្សវិញមិនបានយកចិត្តទុកដាក់ណាហើយក៏ការសិក្សាស្រាវជ្រាវគេចេះតែរកឃើញបន្តបន្តអញ្ចឹងឥឡូវហ្អែតអីបានយើងចាំបាច់ត្រូវប្រើអាហារបំព៉នណាហើយអាហារបំព៉នក្រុមហ៊ុន ABC មានកំភ្លេហើយជាពិសេសដោយស្ពីរូលីណាម៉ាកាអី we all ជាងអាហារបំព៉ណាទាំងអស់បាទ ஸ்பிர ូលីណាម៉ាកាវាផ្សំចេញពី ஸ்பிர ូលីណាកម្រិតលេខ1របស់ជប៉ុនរួមជាមួយនឹងមើម៉ាកាណាបើនិយាយប្រើការប្រើប្រាស់ ஸ்பிர ូលីណាម៉ាកាវាព្រៀបបានដូចជាយើងមានបន្លែនៅក្នុងខ្លួនអញ្ចឹងណាយើងត្រូវទទួលទានសារជាតិណាដែលបានពីបន្លែហ្នឹងគឺថាច្រើនមែនទែនមួយថ្ងៃមួយថ្ងៃគឺបានស្មើបានស្មើនឹង ஸ்பிர ូលីណាម៉ាកា ណ៎អញ្ចឹងយើងទទួលទានមិនបានយើងអត់បានអញ្ចឹងប្រើប្រាស់ spirulina maca គឺថាវាបង្រគ្រប់នៅអវយវិជ្ជការខ្វះខាតរបស់រាងកាយណាបាទអញ្ចឹងឥឡូវចាំបាច់ហេតុអីចាំបាច់ទៅប្រើអាហារបុព៌ឥឡូវចំណុចត្រូវបន្តយើងមើលយើងសួរសំណួរថាហេតុអីបានមនុស្សយើងឈឺណ៎យើងត្រូវរោរឹសគុលអញ្ចឹងអាហ្នឹងបានបានដឹងបើសិនតែយើងមិនរោរឹសគុលទេយើងដឹងតើពាក្យថាឈឺមួយម៉ាត់ហើយយើងទៅរោដោះស្រ័យពេលខ្លះរោអត់ត្រូវផងមិនដឹងថាទៅរោកន្លែងណាឲ្យត្រូវ มันដឹងថាយើងឈឺនឹងឈឺប្រភេទយ៉ាងម៉េចឃើញណាអាហ្នឹងឯងតែជាបញ្ហានៅកឡងម៉ៅណែតែឈឺហ្នឹងគាត់អត់ដឹងអញ្ចឹងអញ្ចឹងតែចឹងគាត់ទៅរកអាសិវាដោះស្រាយហ្នឹងអត់ត្រូវទេបាទព្រោះណាគាត់មិនយល់អំពីជំងឺដែលខ្លួនកើតណាដល់អញ្ចឹងទៅរកអាសិវាដោះស្រាយមិនត្រូវណាដោយថាយើងឈឺភ្នែកទៅរកប៉ែតកំពុងកឈឺកំពុងកទៅរកប៉ែតកាពេះនៅទីហ្នឹងអញ្ចឹងណាវាមិនត្រូវជាង អ្នកខូចម៉ូតូទៅរោជៀងកងឬក៏ខូចកងទៅរោជៀងឡានអីវាមិញទៅតិចហោះអញ្ចឹងណាបាទអញ្ចឹងឥឡូវនេះគឺខ្ញុំបាទធ្វើការបកស្រ াই ពញ្ញុលឲ្យបងបងប្អូនៗនៅពិធនបတ်មួយនេះគឺថាដើម្បីផ្ដាល់ជាចំណេះដឹងចែករំលែកចំណេះដឹងណាហើយស្វែងរកដំណោះស្រាយណាឥឡូវសំនួរសួរថាហេតុអីបាទមនុស្សឈឺណាសំនួរសួរថាហេតុអីបាទយើងឈឺការដែលមនុស្សឈឺ យើងត្រូវដឹងថាវាបង្កឡើងដោយពីរចំណុចធំធំមនុស្សយើងឈឺនឹងវាបង្កឡើងដោយពីរចំណុចធំធំចំណុចទី1គឺបង្កឡើងដោយពពួកមេរោគបាក់តេរីឬក៏វីរុសដែលវាយប្រហារចូលមកក្នុងរាងកាយយើងតាមរយៈកតាផ្សេងផ្សេងតាមរយៈទឹកតាមរយៈอาหารតាមរយៈការឆ្លងដោយប្រការផ្សេងផ្សេងផ្លូវដង្ហើមអីចឹងហ្នឹងណា បាទវាមានកត្តាច្រើនដែលឆ្លងចូលមកនៅក្នុងរៀងកាយយើងហ្នឹងគឺធ្វើឲ្យមានការរលាកណាធ្វើឲ្យសរីរាងចុះខ្សោយវាយប្រហារមកលើប្រព័ន្ធការពារយើងណាធ្វើឲ្យយើងឈឺជាដើមលាក់ណាអាហ្នឹងគឺថាឈឺមួយចំណែកហ្នឹងគឺថាដោយសារតែមេរោគបាក់តេរីហ្នឹង virus ដែលវាយប្រហារចូលមកអាហ្នឹងឈឺមួយចំណែកហ្នឹងប៉ុន្តែយើងសង្កេតឃើញថាការឈឺមួយចំណែកទៀត ណការឈឺមួយចំណែកទៀតវាមិនមែនជាការបង្កឡើងដោយពពកមេរោបាក់តេរីទេឈឺមួយចំណែកទៀតហ្នឹងគឺវាជាការបង្កឡើងដោយប្រព័ន្ធរាងកាយហ្នឹងធ្លាក់ចុះជាការបង្កឡើងដោយសារីរាងធ្លាក់ចុះរាងកាយទន់ខ្សោយឃើញទេជាការបង្កឡើងដោយសារតែសារីរាងនៅក្នុងរាងកាយហ្នឹងគឺដើមមិនប្រកក្តីជាដើមលាក់ឃើញទេ ឯងជពយអត់តតតងនឹងមេរុកគេប៉ុន្តែមេរុកនឹងក៏អាចវាយប្រហាទៅលើអញ្ចឹងអញ្ចឹងដែរប៉ុន្តែគ្រាន់តែយើងបែងចែកជាពីរអញ្ចឹងឃើញ1ជាជំងឺដែលបកកឡើងដោយពពួកមេរុកវិរុសប៉ាតរីណា1ទៀតវាជាជំងឺបង្កឡើងដោយដោយដោយសារីរៀងតែចុះសារីរៀងដើមមិនប្រកកដីសារីរៀងទុនខ ساوي កោសិកាប្រែប្រួលខុសប្រកកដីចាំឡាអញ្ចឹងយើងសង្កេតមើលឃើញជំងឺវាប្លែកគ្នាពីរអញ្ចឹងណាយើងមើលមើល បាទយើងឃើញ២អញ្ចឹងមិនអញ្ចឹងហេឥឡូវឧទាហរណ៍មនុស្សម្នាក់ឈ្មោះទឹកដូនប៉ែមទេហណាបាទឥឡូវទឹកដូនប៉ែមវាកើតឡើងដោយសារអីវាចូលទៅក្នុងជំងឺមួយណាតើវាជាសារីរៀងដើមមិនប្រកដីវាជាសារីរៀងចុកខ ساوي វាជាការចុកខ ساوي របស់កោសកាឬប្រព័ន្ធការពាក្យចុកខ ساوي ឬក៏ជំងឺហ្នឹងវាបង្កឡើងដោយមេរោគទឹកដូនប៉ែមយើងបែងទៅវាមិនចូលទៅក្នុងអសារីរៀងចុកខ ساوي មិនអញ្ចឹងហេ វាពពែពាន់ខ ساوي លំពេងមិនចឹងឲ្យបងបងពូលតាលាយព្រឹម្មិតយើងគេទេវាពែពាន់ខ ساوي លំពេងបញ្ចេញអាំងសូលីនវាអត់គ្រប់ដូច្នេះការគ្រប់គ្រងជាតិស្ករវាអត់បានហើយចឹងវាចាត់ទុកចូលទៅក្នុងជំងឺដែលគេហៅថាសារីរៀងធ្លាក់ចុះឬក៏ប្រព័ន្ធការពារធ្លាក់ចុះឬក៏សារីរៀងឬក៏កោសិកានុតនខ ساوي ហើយចុះឥឡូវខ្ញុំលើកជំងឺមួយទៀតឧទាហរណ៍ជំងឺរបេងឥឡូវជំងឺរបេងចូលទៅក្នុងជំងឺអី រប្រេញបកកឡើងដោយអីបកកឡើងដោយវីរុសណាបកកឡើងដោយវីរុសមេរោគឈ្មោះហៅថាមីកូបੈកតេរីមបើពួកវីរុសហ្នឹងវាចូលទៅក្នុងសួតយើងបំផ្លាញណាថងសួតហ្នឹងຖືឲ្យកើតមានជំងឺរប្រេញហ្នឹងឯងគេណាបាទហើយបើសិនវាចូលទៅវាចេញពីសួតមកចូលឆ្អឹងវាបំផ្លាញឆ្អឹងរប្រេញឆ្អឹងឬក៏វាទៅបំផ្លាញអាក្កពេញទឹករបស់យើងហៅលីមណូតអាហ្នឹងវាទៅជារប្រេញកូនកដោគេណា អញ្ចឹងជំងឺនឹងវាបកកឡើងដោយមេរោគឈ្មោះថាមីកូបាក់តេរីមអញ្ចឹងតើវាជាជំងឺប្រភេទបកកឡើងដោយមេរោគឬក៏ជំងឺបកកឡើងដោយរាមរៃណាសេរីឬចុកខ ساوي វាមិនមែនបកកឡើងដោយសេរីរៀងចុកខ ساوي ទេវាបកកឡើងដោយមេរោគអញ្ចឹងចាត់ទុកថាជាជំងឺមួយដែលបកកឡើងដោយវីរុសបាក់តេរីឃើញទេហើយឥឡូវឧទាហរណ៍មួយទៀតក្រុនពវៀនស្ចាំនៅស្ងៀមញាំក្រុនពវៀនបតាឃើញទេឥឡូវក្រុនពវៀនចូលជំងឺអី ក្រុនពវៀនចូលទៅក្នុងជំងឺបកកលាំងដោយមេរោគនឹងទៀតហ៎ជំងឺក្រុនចាញ់ក្រុនពវៀនក្រុនចាញ់ក្រុនឈាមជាដើមលាក់ឃើញទេអញ្ចឹងជំងឺមួយចំនួនហ្នឹងគឺវាប្អែកទៅរកជំងឺដែលបកកលាំងដោយមេរោគហើយវីរុសហើយហ៎បាទអូឥឡូវទៅជំងឺកាពះបាទហ៎ជំងឺជំងឺកាពះជំងឺតម្រងនោមជំងឺថ្លើមជំងឺសរសៃមានបកកលាំងដោយមេរោគទេ នឹងវាអត់ទេភិកច្រើនវាវាជាការខូចរបស់សរីរាង្គហ្នឹងរបស់សលាក់របស់ថ្លើមរបស់ស្អីហ្នឹងគេណាអញ្ចឹងយើងត្រូវសម្គាល់ពីរអញ្ចឹងណាសម្គាល់ពីរអញ្ចឹងណាប៉ុន្តែវាផ្នែកខ្លះវាជាការផ្សំដោយមេរោគដែរណាជាការផ្សំដោយមេរោគឧទាហរណ៍ថ្លើមវាអាចមានមេរោគថ្លើមអីជាដើមលាក់អញ្ចឹងណាឧទាហរណ៍ថាជំងឺអីផ្សេងទៀតກະពះវាអាចមានមេរោគបើមេរោគខ្លះវាមានជាធម្មជាតិនៅក្នុងរាងកាយយើងធម្មហ្នឹងដូចកាពះអីវាគេចបំផុតអំពីមេរោគទីអាហ្នឹង វាត្រូវតែមានហ្នឹងបើណាវាមិនអាចធ្វើឲ្យយើងកើតដោយសាររឿងកាយយើងនៅបកកែឃើញណាអញ្ចឹងយើងគ្រាន់តែយល់ជាមូលដ្ឋានគ្រឹះណាឲ្យបងបងប្អូនយល់ណាយល់ថាឲ្យជំងឺហ្នឹងវាបកឡើងដោយឯជំងឺបកឡើងដោយបើសិនជំងឺនោះវាបកឡើងដោយកតាមេរោគនឹងវាជាមេរោគធ្ងន់ធ្ងរណាអាហ្នឹងគឺថាយើងត្រូវដឹងថាយើងត្រូវងាកទៅរកអសត់ណាទៅងាកទៅរកអសត់ឃើញណា បាទទយោមេរោគនឹងបកកលាំងដោយមេរោគនឹងធ្ងន់ធ្ងរមេរោគនឹងខ្លាំងមេរោគនឹងបកឲ្យមានជំងឺណាធ្ងន់ធ្ងរដោយដោយពួកស្វាយប្រមេះអីចឹងណាអាហ្នឹងសើបកកលាំងដោយវិរុសហើយណាមេរោគឯហ្នឹងយេអរពួកអឺលបេងដោយបានលើកឡើងអីចឹងណាមួយចំនួនធំដែរហ្នឹងមិនតិចទេបាទអាហ្នឹងងាកទៅរកអសតណាបានន័យថាយើងត្រូវប្រាស់ប្រាអសតដើម្បីសម្លាប់នៅមេរោគអស់ហ្នឹងយេណាអឺសម្លាប់មេរោគអស់ហ្នឹងបានទៅយើងជា nó tợp dương chi ណាអញ្ចឹងយើងទៅដឹងប្រភេទប្រភេទជំងឺរបស់យើងអញ្ចឹងហ៎បាទទៅដឹងប្រភេទជំងឺរបស់យើងណាអញ្ចឹងបងៗបងប្អូនអាចយល់ណាបាទឥឡូវមួយទៀតជំងឺខ្លះទៀតវាបង្កឡើងដោយចំណិចទី2ដោយបានលើកឡើងថាជំងឺខ្លះទៀតវាបង្កឡើងដោយកោសិការចុកខសោយរៀងកាយចុកខសោយការប្រែប្រួលរបស់ កកោសិកាខុសប្រកដីមុខងារសរីរាងដើមມັນត្រឹមត្រូវប្រព័ន្ធរាងកាយធ្លាក់ចុះគេនេះជំងឺខ្លះវាទៀតវាចូលទៅអាហ្នឹងចូលទៅហ្នឹងហើយជាពិសេសគេហៅថាជំងឺដែលអឺវ័យចាស់ជរាហ្នឹងគេហៅថាដាល់ឌីស៊ីភាកច្រើនជំងឺយ៉ាងហ្នឹងបាទជំងឺវ័យចាស់ជរានេះវាបកឡើងដោយសារអញ្ចឹងណាដោយសារអីដោយសាររាងកាយធ្លាក់ចុះ ណែរៀងកាយព្រែកចុកោសកាប្រែប្រួលខុសប្រុសក្តីមកងាសរីរាងដើមមិនត្រឹមត្រូវដើមមិនត្រឹមត្រូវបានន័យថាវាវាអត់បំពេញទៅតាមធម្មជាតិរបស់វាវាបំពេញលែងបានឃើញណែប្រព័ន្ធការពិតត្រចុអញ្ចឹងយើងយើងកលេសមើលយើងកលេសមើលជំងឺអីខ្លះជំងឺដែលយើងសង្កេតឃើញ ដែលមានសរីរាងដើមមិនត្រឹមត្រូវប្រព័ន្ធកាយពេលធ្លាក់ចុះកោសកាចុះខ ساوي អីយ៉ាងណារាងកាយចុះខ ساوي អីយ៉ាងណាជំងឺនឹងវាច្រើនតែប្រភេទជំងឺណាវាលក្ខណៈរំរាយថ្ងៃជំងឺប្រភេទអញ្ចឹងសមោណាសឹងតែ100ដែលយើងមានរហូតទៅដល់70 80%នៃជំងឺហ្នឹងហើយដែលជាជំងឺរំរាយហ្នឹងណាដែលជាជំងឺរំរាយហ្នឹង អ hey ីបកកោឡើងដូចអីអាហ្នឹងនេះវាបណ្ដាលមកពីពីរាងកាយយើងវាខ្សោយដល់អញ្ចឹងរាងកាយខ្សោយវារាងកាយវាស្ទុះមិនវិញបានវារាងកាយវាមិនអាចនឹងមានសមត្ថភាពនៅក្នុងការជុះជុលដោយខ្លួនឯងកើតនោះទេឃើញទេអញ្ចឹងវាត្រូវតែធ្លាក់ទៅធ្លាក់ទៅម្ដងតិចម្ដងតិចម្ដងតិចហើយយើងប្រើប្រាស់អុសុតសបថ្ងៃក្រាន់មកទុបមកទុបមកទល់មកទល់ទុបអត់ជាប់ទល់មិនជាប់ទីបំផុតកាន់ទៅធ្ងន់ទៅឃើញទេ បាទវាក៏វាប្តានងាយទាំងទៅទៅឯមទីបុតលោទៅដល់លឺឈាមទីបុតរហូតទៅដល់ខូចតំរងណោមអត់ទីបុតរហូតទៅដល់សលាក់ទីបុតរហូតទៅដល់បេះដូងឃើញណាអានឹងអានឹងចឹងដែរយើងសង្កេតឃើញហ្នឹងលឺឈាមចឹងដែរលឺឈាមវាមានប្រកលាក់ដោយពេលរោគឃើញណាអត់ផងឃើញទេ ជាជំងឺជំងឺច្រើនណាសឹងតែ80ណា70 80%គឺទៅទៅនឹងជំងឺស្លាក់ជំងឺតម្រង់នោមជំងឺស្អីស្អីផ្សេងផ្សេងទៀតយើងហៅថាជំងឺវិច្ឆាចរាហ្នឹងជំងឺកាពះកាពះហ្នឹងវាអាចបកកលឡើងដោយមេរោគដែរប៉ុន្តែមេរោគហ្នឹងវាមិនជាចោតអីធម្មធម្មអីទេបើតាមពិតទៅនោះណាប៉ុន្តែមកពីសរីរាង្គកាពះហ្នឹងវាដើរមិនត្រឹមត្រូវអត់ជំងឺថ្លើមហ្នឹងក៏អញ្ចឹងដែរវាអាចបណ្ដាលមកពីមេរោគផងហើយជំងឺថ្លើមខ្លាថ្លើមខ្លាវាអត់មានមេរោគទេប៉ុន្តែថ្លើមហ្នឹងចុកខ سا យដោយ អញ្ចឹងយើងយើងតាមនឹងគ្រាន់ដែលថាយើងយើងនិយាយជារួមយើងនិយាយជារួមគឺថាជំងឺភាកច្រើនច្រើនតែជំងឺដែលសរីរាង្គដើមមិនត្រឹមត្រូវតាមពិតទូបីមេរោគអីយ៉ាងណាក៏ដោយមនុស្សយើងវាមានប្រព័ន្ធការពារហ្នឹងជួយទប់ទល់មេរោគហ្នឹងហើយប៉ុន្តែមកពីឆ្នាំមកពីតេហ៊ានការពារក្នុងខ្លួនយើងធ្លែកចោះដូច្នេះជំងឺនោះអត់ជាទេនៅរ៉ាំរ៉ៃអញ្ចឹងឃើញណាអញ្ចឹងបាននៅក្នុងប្រតិបត្តិថ្ងៃនេះខ្ញុំបាទលើកដើម្បីឲ្យបងបងប្អូនប្អូនយល់ ណ៎យល់ថាតើជំងឺនឹងវាយ៉ាងម៉េចហើយយើងត្រូវរោសេវាអីប៉ុន្តែទោះបីសេវាណាក៏យើងអត់មានចោលដែរឧទាហរណ៍ថាឥឡូវចៃដនស្រាប់តើថាអីអឺអតិថិជនយើងគាត់មានជំងឺជំងឺណាមួយរំរាយចឹងទៅហើយជំងឺនេះវាកកឡើងដោយមេរោគអីចឹងទៅណ៎ប៉ុន្តែគាត់អាចជាអី ណអត់ជានឹងមកពីអីមកពីរៀងកាយយើងគាត់អត់រៀងកាយរបស់គាត់គាត់អត់បកកែឃើញណាដូច្នេះគាត់អាចមករកសេវ <ah ាដ yep> ោះស្រាយដើម្បីជំរុញឲ្យរៀងកាយនោះប្រកែផងគាត់អត់ចោលដែរហ្នឹងក៏ក៏អត់ចោលដែរណាបាទអញ្ចឹងហើយបានឥឡូវយើងយល់ជារួមអញ្ចឹងយល់ជាជាមូលដ្ឋានគ្រឹះអញ្ចឹងហ្នឹងណាមិនពីរអញ្ចឹងអញ្ចឹងវាវាបកឡើងដោយពពុះមេរោគវីរុសបាក់តេរីហើយនឹងជំងឺមួយចំនួនទៀតវាបកឡើងដោយការ ដែលមានសរីរាងចុកខ ساوي ឥឡូវយើងសួរសំណួរថាម៉េចបានសរីរាងចុកខ ساوي ពាក្យថាសរីរាងចុកខ ساوي គឺមានន័យថាម៉េចមានន័យថាសរីរាងនឹងបាត់បង់សមត្ថភាពផ្សះពីធម្មជាតិឃើញទេសរីរាងនឹងបាត់បង់សមត្ថភាពផ្សះដែលយើងហៅថា natural healing of the body natural healing of the body រាងកាយអត់មានសមត្ថភាពផ្សះដោយមុនឃើញទេបាទយើងបាត់អាហ្នឹងយើងបាត់អាហ្នឹងអ អីねហើយកាតាបាត់អាហ្នឹងមកពីអីរៀងកាយវាខោយឃើញទេអាហ្នឹងក្នុងរឿងហ្នឹងអញ្ចឹងហើយបានថាបងបងបងអូនគួរតែស្វែងយល់រឿងហ្នឹងយើងចោតសួរជាសំណួរថាអញ្ចឹងបានលើកប្រធានបាត់សួរសំណួរថាហេតុអីបានយើងឈឺរាមរាយឲ្យព្យាបាលបានជាហេតុអីបានយើងចាំបាច់ត្រូវប្រើប្រាស់ហាក់បងប្អូនតើយើងមានសមត្ថភាពផ្សះពីកំណើដែរទេធាតពិតយើងមានប៉ុណ្ណាមកពីមនុស្សអត់ដឹងឃើញទេ បាទឥឡូវយើងនិយាយថារៀងកាយធ្លាក់ចុះរៀងកាយដើមមិនត្រឹមត្រូវអីខុសយ៉ាងណាយ៉ាងណាមានជំងឺរាមរ៉ៃហ្នឹងមកពិបត្តបងសមត្ថភាពផ្សះឃើញណ៎ហើយតអ வை បានជាសមត្ថភាពផ្សះរបស់រៀងកាយធ្លាក់ចុះឥឡូវយើងសួរសំណួរតទៀតអានឹងសំណួរជាមានតហូហែអញ្ចឹងដើម្បីស្វែងរកចម្លើយហេតុអីបានជាយើងបាត់បង់សមត្ថភាពផ្សះរបស់រៀងកាយ ឬក៏ហេតុអីបានថាសមត្ថភាពផ្សះរបស់រាងកាយធ្លាក់ចុះអឺយើហៅថា weak immune immunity ឬក៏ a weaker immune system នោះហេតុអីបានចឹងណាបាទតាមពិតទៅឥឡូវយើងមើលណាការពិតដែលមនុស្សភាកច្រើនមិនបានដឹងឥឡូវមើលការពិតដែលមនុស្សភាកច្រើនបានដឹងរាងកាយមានសមត្ថភាពផ្សះដោយខ្លួនឯងប៉ុន្តែពេលខ្លះវាត្រូវការជំនួយឃើញទេមនុស្សយើងម្នាក់ម្នាក់នេះ เออយើង네មានយ necessary... terms... ើងមានគ្រូពេទ្យនៅខាងក្នុងហើយយើងត្រូវយល់ឲ្យច្បាស់ណាដែលមនុស្សភាកច្រើនអាចបានយល់ពីរឿងថាយើងមានគ្រូពេទ្យនៅខាងក្នុងហ្នឹងមនុស្សភាកច្រើនអាចបានដឹងថាយើងមានសមត្ថភាពស្ះពីកំណើតយើងអាចដឹងអាហ្នឹងអាកតាដែលយើងអាចដឹងអាហ្នឹងឲ្យបានយើងចេះតែរងគ្រោះយើងចេះតែរាំរៃដោះស្រាយមិនចេញណាដោះស្រាយមិនចេញមកពីយើងវាមិនយល់ឲ្យមិនធ្វើការស្វែងយល់ឃើញទេ យើងយើងឃើញឃើញថាសមត្ថភាពផ្សាស់ពីកំណើតរបស់យើងជាទូទៅកោសេការាប់លានកោសេកាដែលកំពុងធ្វើការផ្សព្វផ្សាយធ្វើការអសុកថ្ងៃហ្នឹងគឺថាវាអាចកែសម្រួលណាឲ្យរាងកាយយើងមកសភាពដើមអសុកថ្ងៃហ្នឹងយើងមានកោសេការាប់លានបើតាមការសិក្សាស្រាវជ្រាវគេហៅឃើញថាកោសេកាមានរហូតទៅដល់30ទៅ40ទ្រីលាន ដែលកំពុងធ្វើការអាចនឹងទាញកោសកាអាចនឹងទាញការខ掘ខាតណាសរីរាង្គរបស់បាក់បែកអញ្ចឹងឲ្យមកសភាពដើមវិញមែនទេមនុស្សយើងវាមានសមត្ថភាពប្រកាយអញ្ចឹងណារងថ្ងៃការរលាកផ្សេងផ្សេងការបាក់បែកផ្សេងផ្សេងវាតែងតែកើតមានដោយស្វ័យប្រវត្តិនៅពីមេរោពីការបះតង្គិចពីរបួសស្នាមណាយើងយើងគិតមិនផុតទេ យើងគេចបំផុតប៉ុន្តែហេតុអីបានយើងវាមិនអាចទៅជំងឺធ្ងន់កើតដោយសារតែកោសកាវាមានសមត្ថភាពផ្សាស់ហ្នឹងហ่ะមែនដោយសារតែកោសកាវាមានសមត្ថភាពផ្សាស់ណាអាចកែប្រែអាចបំពេញមុខងារជួយជួសជុលណាបណ្ដោះកោសកាថ្មីថ្មីឲ្យមានកម្លាំងដូចដើមយើងគេចផុតពីជំងឺនោះมันអាចទៅធ្ងន់កើតប៉ុន្តែនៅក្នុងពេលខ្លះនោះគឺថា តੌលតែត្រូវការជំនួយបានអាចទៅរួចបើអត់មានជំនួយទេគឺថាវាមិនអាចដំណើរការដោយខ្លួនឯងបានវិញទេឃើញទេអាអាហ្នឹងយើងសង្កេតមើលថាណែជំងឺភាកច្រើនដែលរាំរៃដេកនៅពេតរាំរៃมันជុបមិនជោហីតអីបានมันវាជាដោយសារគាត់ហ្នឹងគឺអត់មានជំនួយហើយតិហេនឬក៏កោសិកាឬក៏គ្រូពេតនៅក្នុងខ្លួនគាត់ហ្នឹងវាបាត់បង់សមត្ថភាពស្ះពីកំណត់ហើយពីធម្មជាតិហើយ តែ녀នអាចដឹងខ្លួនគាត់អាចដឹងខ្លួនថាខ្លួនឯងនឹងកំពុងតែបាត់បង់សមត្ថភាពផ្សាស់យល់ទេដូច្នេះគាត់អាចបានទៅរោសេវាអឺដើម្បីដោះស្រាយដើម្បីពង្រឹងសមត្ថភាពផ្សាស់នោះឲ្យខ្លាំងឡើងវិញគាត់អាចអាចបានទៅរោទេឬក៏រោដែររោខុសរោខុសដោយសារគាត់អត់យល់យល់ទេអានេះតែជាបញ្ហាចោតដែលយើងឃើញសពថ្ងៃហើយមនុស្សភាគច្រើនអត់បានយល់អញ្ចឹងហើយការពិតដែលមនុស្សមិនបានដឹងហ្នឹងគឺត្រង់ថាយើងមានសមត្ថភាពផ្សាស់យើងហៅថា Uh, our ability to to uh to bring back our health to normal yeah? after the uh our cells is uh, being destroyed យើងអត់មានអាហ្នឹងឃើញទេអញ្ចឹងបងបងបងទាំងអស់ហ្នឹងគួរស្វែងយល់ណាមនុស្សយើងចាំបាច់គឺគឺវាមានគ្រូពេទ្យនៅខាងក្នុងមានសមត្ថភាពស្ះពីខាងក្នុងរួចស្រេចទៅហើយអ្វីដែលយើងយល់ហ្នឹងគឺយើងគ្រាន់តែជួយយើងគ្រាន់តែជួយ ណែដើម្បីឲ្យគ្រូពេទ្យហ្នឹងគឺប៉កែឬក៏ដើម្បីឲ្យសមត្ថភាពផ្សះពិធធម្មជាតិហ្នឹងខ្លាំងឡើងវិញបន្តោះពីព្រោះពេលហ្នឹងវាត្រូវការជំនួយហើយអ៊ីចឹងពេលវាត្រូវការជំនួយបង្ហាញឲ្យឃើញថាពេលហ្នឹងគឺវាអត់អាចផ្សះបានទេអ៊ីចឹងយើងប្រកាសជានឹងមានជំនឿរាំរៃដាក់ធនំអីក៏មិនត្រូវធនំនេះក៏មិនត្រូវធនំនោះក៏មិនត្រូវមកពីស្រុកក្នុងមកពីស្រុកក្រៅអីក៏ត្រូវដែរពេលដែលវាអត់ត្រូវហ្នឹងយើងត្រូវដឹងខ្លួនឯងថាយើងកំពុងតែបាត់បង់មកខាងហ្នឹង មកខាងហ្នឹងមកខាងណាមកខាងគឺសមត្ថភាពរាងកាយផ្សាស់ពីកំណើតហ្នឹងយើងអត់មានទេយើងធ្លាក់ចុះឧបមាថាគេឲ្យសមត្ថភាពរាងកាយហ្នឹងប្រហែល50%តិចហ្អចឹងណាឥឡូវយើងយើងមានសមត្ថភាពរាងកាយផ្សាស់ពីកំណើតហ្នឹងអត់បាន50%ទេយើងបានត្រឹម40%យើងបានត្រឹម30%ឃើញទេអញ្ចឹងទល់តែដំណោះស្រ័យបន្ថែមគឺរយជំនួយអាហ្នឹងមិនទៅរួចបើមិនរយជំនួយទៅរួចទេឃើញទេ ហើយអ្វីដែលយើងឃើញចាស់ស្ដိုင်းគឺតើអត់រួចអញ្ចឹងហ่ะសពថ្ងៃនេះសបោគឺសបោមែនតែនណាយើងឃើញឃើញអ្នកដែលឈឺនឹងគាត់ចាញ់ចូលចាញ់ចូលនៅពេទ្យនឹងមិនជុំជោរទេមូលហេតុអីបានបានអញ្ចឹងមូលហេតុដូចខ្ញុំបានលើកឡើងអញ្ចឹងគាត់បាត់បង់កម្លាំងផ្សះឃើញទេអត់មានកម្លាំងផ្សះនេះនៅកម្លាំងផ្សះនឹងធ្លាក់យកមែនតែនអ្នកខ្លះធ្លាក់អូម៉ាត់គេឲ្យ50%គាត់ធ្លាក់45គាត់ធ្លាក់5%នៅសល់45% class loan 40 class loan 30 class loan 10 class loan 20 class loan 5%ទៅហ្នឹងអាហ្នឹងលែងលែងកែកើតហ្នឹងសមត្ថភាពផ្សាស់ហ្នឹងគឺថាវាវាវាធ្លាក់យកមែនតេនណាអញ្ចឹងគឺលែងកែកើតអាហ្នឹងគឺអស់អស់ជំនឿណាវាជួយលែងបានអានេះចង់និយាយអញ្ចឹងណាបាទអញ្ចឹងហើយបានបងបងពូៗលុបតានិយាយគួរតយល់ណាអញ្ចឹងយើងយើងស្ដាប់ឲ្យទាន់ស្ដាប់ឲ្យទាន់នៅអត្តន័យហ្នឹងអញ្ចឹងជំងឺវាមានពីរបែប មួយជំងឺបកកឡើងដីមេរោគមួយទៀតជំងឺបកកឡើងដោយរាងកាយធ្លាក់ចុះប្រព័ន្ធការពារធ្លាក់ចុះកោសិកាទាំងមូលទុនខ្សោយឃើញទេហើយមូលហេតុដែលកោសិកាទាំងមូលវិទុនខ្សោយវាធ្លាក់ចុះអីហ្នឹងគឺមកពីបាត់បង់សមត្ថភាពផ្សះពិធមវិទ្យាណ៎អញ្ចឹងសួរថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យសមត្ថភាពផ្សះពិធមវិទ្យាហ្នឹងដើរទៅបានធ្វើម៉េចដើម្បីឲ្យវាខ្លាំងហ៎ គោលការណ៍មួយចំនួនដែលខ្ញុំលើកឡើងដើម្បីឲ្យបងប្អូនៗបានជ្រាបណាដើម្បីឲ្យសម្បទាភាពសះណារបស់រាងកាយនឹងខ្លាំងទីមួយដែលយើងត្រូវធ្វើណាជាជាជាគោលការណ៍ជំនួយណាដេកឲ្យគ្រប់គ្រាន់ណាដេកឲ្យគ្រប់គ្រាន់នេះប្រយ័ត្នអានឹងណាដេកឲ្យគ្រប់ណាដេកគ្រប់អ្នកខ្លះដេកអត់គ្រប់ពេលមកយប់បានតែប្រហែលម៉ោង ណ៎នឹងធ្វើឲ្យសមត្ថភាពភាសាពីកំណើតនឹងធ្លែកចោះបាទយ៉ាងតិចក៏8ម៉ោងដែរនេះឲ្យគ្រប់គ្រាន់ហើយឲ្យស្កប់បើបានកាន់តែស្កប់កាន់ល្អណាបាទនេះទី1នឹងធ្វើតាមគោលការណ៍ហ្នឹងទៅនៅទី2ទទួលទៀនទឹកឲ្យបានគ្រប់គ្រាន់ដែរឃើញទេទឹកដែលយើងត្រូវទទួលទៀនឲ្យបានគ្រប់គ្រាន់បាទតែបើបានទឹកជាមួយខ្លររបស់វាលនេះទៀតកាន់ល្អទៀតកាន់តែល្អណាគ្រប់គ្រាន់នឹងប្រហែលគ្រប់គ្រាន់នឹងគឺ ចាប់ពី2លីត្រឡើង2លីត្រទៅ3លីត្រដល់នឹងគ្រប់គ្រាន់មួយថ្ងៃណាតែប៉ុណ្្នឹងក៏បានដែរមានខ្លះលេងលេងមួយថ្ងៃអាចបានទឹក1លីត្រផងហើយទៅធ្វើមិនណាកោសកាមានសមត្ថភាពណាស់ផ្សាស់ឡើងវិញកើតទៅតុលាទៀនទឹកមួយថ្ងៃបានដល់កន្លះលីត្រអីហ្នឹងណាអត់ទេទៅ3ស្រိတ်មិនស្រိတ်ក៏ត្រូវតែតុលាទៀនទឹកស្អាតហ្នឹងគឺថាឲ្យបានយ៉ាងតិចបំផុតក៏2លីត្រយ៉ាងតិចបំផុតក៏2លីត្រចូលទៅ3 3ជាងក៏បានដែរ ណ៎ដើម្បីឲ្យកោសិកានឹងវាធ្វើការដើម្បីឲ្យទឹកនឹងវាលាងអាទឹកចាស់ចេញណ៎កុំឲ្យកោសិកាវានៅកប់ជាមួយនឹងអាទឹកចាស់ហ្នឹងគេណ៎ឲ្យវា flush out អាអាປະពន្ធសម្យោគណ៎អាជាតិទឹកដែលត្រូវបានសម្យោគហើយហ្នឹងឲ្យចេញឲ្យអស់ពីឈាមគេណ៎ឲ្យឲ្យឈាមហ្នឹងវានៅស្រស់ហើយយើងទៅទួលទឹកអាទឹកលេងមួយថ្ងៃมันបានទាំងអឺមួយលីត្រផងឯធ្វើមិនទៅគេឲ្យមួយថ្ងៃយ៉ាងតិចក៏2លីត្រដល់3លីត្រដែរហើយយើង បານមិនបានវ៉លីតផងអញ្ចឹងនេះជាបញ្ហាអញ្ចឹងគឺទទួលទានទឹកឲ្យគ្រប់គ្រាន់ហើយចំណុចមួយទៀតគឺដេកឲ្យបានគ្រប់គ្រាន់ណាបាទហាត់ប្រានបើអាចណាដើម្បីឲ្យកម្លាំងផ្សះហ្នឹងវាមានហាត់ប្រានឲ្យទៀងទាត់បាទហាត់ប្រានឲ្យទៀងទាត់ណាអានេះវាជាផ្នែកមួយនៃការជួយឲ្យកោសិការឬក៏សមត្ថភាពរាងកាយហ្នឹងផ្សះគេទេហាត់ប្រានឲ្យទៀងទាត់ណានេះចំណុចដែលយើងគួរធ្វើណាចំណុចមួយទៀតដែលយើងគួរធ្វើគឺគិតវិជ្ជមាន positive thinking ណាមានន័យថាយើងគិតវិជ្ជមាននៅគិតវិជ្ជមានបានន័យថាម៉េចបានន័យថាគិតល្អកុំអោយវាខូចស្មារតីកុំអោយវាបាក់ស្មារតីកុំអោយវាបាក់ទឹកចិត្តអានេះអានោះពាក្យថាគិតវិជ្ជមានគឺអញ្ចឹងអញ្ចឹងអាការគិតនេះណាអារម្មណ៍គិតនេះវាជាវាជាផ្នែកមួយនៃការសង្គ្រោះបើមិនយើងគិតវិជ្ជមានទៅដល់រាងកាយរបស់យើងនឹងខ្លាំងតែបើមិនយើងគិតអវិជ្ជមានច្រើនមានន័យថាបាក់ទឹកចិត្តឬក៏ អឺនៅខូចចិត្តអីច្រើននៅ stress អីច្រើនអានេះជាបញ្ហាចោលណាវាវាជាឥទ្ធិពលមកដល់កោសកាមកដល់រាងកាយធ្វើរាងកាយនឹងអត់មានសមត្ថភាពស្ះទេដូចនេះជំងឺរំរាយហ្នឹងអត់ជាទេអត់ជាទេឃើញទេអញ្ចឹងយើងយើងត្រូវដឹងណាដេញឲ្យគ្រប់តុលាទៀនទឹកឲ្យគ្រប់ក្រន់ឃើញទេអាហ្នឹងយើងត្រូវដឹងហាត់ប្រានគិតវិជ្ជមានណាបាទអវ័យដែលជាសំខាន់ជាងគេបងអស់ ក្រៅពីផ្នែកទូចៗនៃការជួយហ្នឹងគឺត្រូវទទួលទានអាហារឲ្យទល់លក្ខៈភិបណាអាហារដែលមានទល់លក្ខៈភិបនោះឲ្យគ្រប់គ្រាន់អាហ្នឹងគឺជាចំណុចសំខាន់ជាងគេបំផុតនៅក្នុងចំណោមប្របានហ្នឹងណាអាចំណុចប្របានមិនហ្នឹងគឺនេះតាំងពីការដេកឲ្យគ្រប់គ្រាន់តាំងពីការផឹកទឹកឲ្យគ្រប់គ្រាន់ណាតាំងពីការហាត់ប្រាណតាំងពីការគិតវិជ្ជមានអីជាដើមហ្នឹងអាហ្នឹងវាជាផ្នែកមួយនៃការជួយណាឲ្យសមត្ថភាពសះហ្នឹងគឺ អឺខាងក្នុងគឺវាខ្លាំងហ្នឹងប៉ុន្តែអវ័យដែលសំខាន់ជាងគេបំផុតដែលខ្ញុំចង់កត់អឺសម្ ꩡ លដែលខ្ញុំចង់ឲ្យឲ្យចំណាំឲ្យយល់ហ្នឹងគឺថាអាហារទុល្លយៈភិបសំខាន់បំផុតហើយហ្នឹងបាទអាហារទុល្លយៈភិបសំខាន់បំផុតហើយដែលជួយសមត្ថភាពរាងកាយណាស់ឲ្យខ្លាំងឲ្យរឹងមាំឡើងវិញហ្នឹងគេហៅថា Balanced Nutrition Balanced Nutrition គេណាអញ្ចឹងមនុស្សជាតិច្រើនវាបាត់បង់អាហ្នឹង ជាចំណែកធំណាបាត់បង់អាហារទុល្យភាពនេះជាចំណែកធំហើយវាមានអាចំណែកតូចតូចទៀតចំណែកតូចតូចដូចបានលើកឡើងអញ្ចឹងអាដេកក៏មិនគ្រប់អាភັກទឹកក៏វាមិនមានណាអាការហាត់ប្រានក៏វាអត់អាគិតនឹងអវិជ្ជមានទៀត stress អត់ឈប់អត់ឈរទៀតណាវាចែកតូចតូចតូចអញ្ចឹងទៅហើយអាហារទុល្យភាពនឹងអត់មានអានឹងធ្វើឲ្យកម្លាំងផ្សាស់របស់រាងកាយនឹងអត់មានទេដូច្នេះជំងឺក៏វាអត់ជាដែរវាអត់ជាដែរ ណ៎ហ្នឹងអង្ចឹងអវ័យដែលសំខាន់បើថាប្រមាណមុខហ្នឹងវាអត់មានទៅចោះណ៎ប៉ុន្តែអាហារទល់រយៈភិបនេះមានអាហ្នឹងនៅក្រានបាណ៎ប៉ុន្តែអវ័យដែលដែលយើងគួរទៅធ្វើបានមានប្រប៉ៃដេកអគ្រុបទៅណ៎អាហ្នឹងមួយអត់ទឹកផឹកឲ្យច្រើនទៅមានមានប្រប៉ៃអីបើថាហាត់ប្រាណអីក្កែលោកយើងថាវាមានពេលឬក៏ចាស់ជ្រុលអីយ៉ាងទៅណ៎វាក្កែលោកមានការលំបាកបន្តិចបើចាស់ចាស់ហឺ ហើយចូលអាការគិតអវិជ្ជមានអាការគិតវិជ្ជមាននឹងមានរបបបាក់អីក៏มันมันប្របាក់ក្នុងការដោះស្រាយដែរអានឹងអាចធ្វើបានធ្វើទៅកែទៅណែហើយសំខាន់ទៀតអាហាតល្យៈភិបនេះគឺជាអាហាមួយដែលចាំបាច់ដែលយើងត្រូវធ្វើមិននេះចាំបាច់ត្រូវធ្វើកាលណាយើងបានសម្រពស្រួលអវយវ័យដែលជាការដើខុសប្រុសក្តីដូចជាអាហាតល្យៈភិបដូចជាសម្ដែងឲ្យគ្រប់ដូចជាទឹកទទួលទាំងគ្រប់ក្រាន់គិតវិជ្ជមានហាត់ប្រាណអីយ៉ាងណា នៅបើយើងបានសម្របសម្រួលដោះស្រាយអានឹងបានអានឹងសមត្ថភាពរាងកាយនឹងវាចាប់ដើមដើរឡើងវិញហើយបាទសមត្ថភាពរាងកាយនឹងគឺថាវាចាប់ដើមមានកម្លាំងក្នុងការផ្សះពិធមជាតិវិញហើយឃើញទេប៉ុណ្្នេះខ្លាចតែរស់មិនបានសំខាន់ជាងគេបដោតទៅលើអាហារសំខាន់ជាងគេហើយសួរថាចុះអាហារសពថ្ងៃដែលយើងទទួលទានហ្នឹងអាហារសពថ្ងៃដែលយើងទទួលទានចប់មកអានឹងនិយាយពីអាហារទៅលរយៈភាពសេរោបដោយដូចនេះហើយបានយើងអត់ងាយជាហ្នឹងសពថ្ងៃហ្នឹងការពិត ដែលយើងមិនបានដឹងនៅត្រង់អាហារមិនតល់លក្ខភាពនឹងឯងនេះទេអាហារមិនតល់លក្ខភាពនឹងគឺគឺធន់ណាអានឹងអានឹងជាជាជាកត្តាមួយដែលដែលពិបាកនៅក្នុងការអឺដោះស្រាយហ្នឹងណាណែដែលពិបាកណាអញ្ចឹងបងបងប្អូនគួរយល់អាចំណុចហ្នឹងណាឥឡូវយើងមើលអាហារនៅទល់លក្ខភាពនឹងតិច ស yeah! ្របតាមគ no, no, ោលក no ារ <Sot> ណ៍សុខភាពមនុស្សត្រូវតែទទួលទានអាហារបំព ون ឲ្យបាន46ប្រភេទប្រចាំថ្ងៃមានវីតាមីនមានប្រូតេអ៊ីននិងរ៉ែឃើញណាអានឹងនិយាយពីគោលការណ៍ដែលអ្នកប្រាជ្ញចំអល់បង្ហាញមកណាថាមនុស្សហ្នឹងត្រូវតែទទួលទានអាហារណាឲ្យបាន46ប្រភេទដែលមានវីតាមីនដែលមានប្រូតេអ៊ីនដែលមានរ៉ែ3ប្រភេទនៃអាហារហ្នឹងឲ្យធ្វើ mix ឲ្យបាន46ប្រភេទមួយថ្ងៃមួយថ្ងៃហ្នឹងធ្វើ mix ឲ្យបានអាហ្នឹង ដែលដែលប្រៀបធៀបទៅនឹងម្លាយប្លែឈើនឹងគឺថាត្រូវទទួលទានឲ្យបាន10ប្រភេទខុសៗគ្នាអានឹងតាមគោលការណ៍របស់អ្នកប្រាជ្ញដែលចងអល់បង្ហាញបាទបងថ្ងៃធ្វើម៉េចឲ្យបានប្លែប្លែឈើ10ប្រភេទខុសៗគ្នាមានមានប្លែនឹងមានពណ៌បៃតងមានពណ៌លឿងពណ៌ខៀវណាហើយឲ្យខុសៗគ្នាហើយ10ប្រភេទហើយចំនួននឹងក៏ត្រូវទទួលទានឲ្យច្បាស់ដែរអានឹងចាត់ទុកថាគ្រាន់បើ ប៉ុន្តែយើងនិយាយពីលក្ខខណ្ឌលក្ខខណ្ឌច្រើនទៀតតាំងពីមិនអោយប៉ះពាល់ជាតិពុលនៅមិនអោយប៉ះពាល់គីមីណាជាដើមលាក់អីចំអិនហ្នឹងគឺមិនអោយក្រោម28អង្សាសេអានឹងលក្ខខណ្ឌណាប៉ុន្តែសរុបរួមទៅជាសំណួរសួរថាតើអាចធ្វើទៅរួយទេมันអាចទេมันអាចទៅរួយទេនិយាយដោយខ្លីគឺថាมันអាចតែមក វាតេតតងអាមិនអាចទៅរួចនឹងលក្ខខណ្ឌវាត្រូវគ្រប់ច្រើនម្យ៉ាងវាត្រូវចំនួនច្រើននៅអាហារបន្លែផ្លែឈើនឹងទៀតអ ó ម្យ៉ាងទៀតនឹងក៏ចំណងចំនួនចិត្តរបស់មនុស្សទៅទៀតឃើញទេមនុស្សមិនងាយទេមិនងាយគ្រប់លក្ខខណ្ឌនឹងបានទេបើសរុបរួមទៅហើយបើអ្នកឈឺវិញហ្នឹងលែងគ្រប់លក្ខខណ្ឌបានបើថាអ្នកមិនឈឺចេះតែធ្វើទៅហ្នឹងគ្រាន់បើហើយបើអ្នកឈឺរ៉ាំរ៉ៃអាហ្នឹងលែងបានសុទ្ធហើយហើយទៅទៅគ្រប់លក្ខខណ្ឌ បន្លែប្លៃឈើដប់មុខហើយមិនមើលហើយពណ៌ខុសគ្នាយ៉ាងណាណាធ្វើមិនឲ្យបាន46នៃវីតាមីនប្រូទីនរ៉ែហ្នឹងមិនងាយដូចនេះអាក alé ហ្នឹងឯដេមនុស្សអត់យល់មនុស្សអត់យល់ដល់អញ្ចឹងវាអត់ជាទេជំងឺនៅរ៉ាំរ៉ៃអញ្ចឹងនៅតរ៉ាំរ៉ៃនៅរ៉ាំរ៉ៃព្រោះវាបាត់បង់ដូចខ្ញុំនិយាយថាជំងឺវាវាវាមកបណៃគឺដោយសារតយើងមានមានកម្លាំងផ្សាស់ពីធម៌វិជ្ជាពីខាងក្នុងនោះរួចស្អាតហើយវានៅខ្លាំងអញ្ចឹងដាក់ទៅវាឆាប់ជាថ្នាំអីក៏ដាក់ប៉ការដែរ តែដល់ពេលវាបាត់បងអានឹងហើយមនុស្សមិនមិនយល់អំពីការបាត់បងអាសម្បត្តិភាសាពីធម្មជាតិនឹងមិនយល់អានឹងដែលខ្ញុំសង្កេតឃើញច្រើនណារងថ្ងៃអត់យល់ច្រើនណាដែលដូចនេះហើយបានមនុស្សចេះតែឈឺរំរៃអត់ឈប់អត់ឈរហើយអាអត់យល់នឹងហើយនៅពយល់មិនស្ដាប់ទៀតជួរកាន់មិនជឿទៀតជឿវាអត់កើតដោយសារវាអត់ចំណេះក្នុងការជឿណាព្រោះអាជឿជឿនឹងតោមានចំណេះហើយជឿនឹងជឿត្រូវទៀតជឿចំចំណុចទៀតហើយបើអាអត់ចំណេះនឹងជឿច្រានខុស ແລະជឿផឹកត្នោមកោជាអីចឹងដែរហ្នឹងជឿជឿអញ្ចឹងឃើញអាជឿអត់ចំណេះហ្នឹងណាបាទផឹកត្នោមកោជាឲ្យកោលិតក្បាលជាឆ្លាស់គេថាផឹកទឹកដងដាក់ចិលែនបានជាកដៅខ្លួនចាំបាច់ដាក់ចិលែនអីផឹកទឹកដងតេក៏វាបាត់កដៅខ្លួនដែរបាទពរវិជ្ជាក្នុងដែរហើយវិជ្ជាឈ្មោះខុសហើយបើមិនដាក់ចិលែនអាហ្នឹងវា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  គ <laughs> us ្រូខ្មែរគ្រូអីហ្នឹងគេថាវាមិនស័ក្តិសិទ្ធអឺដល់ដាក់ហើយចូលវាអត់ដាក់ទៅវាមិនខ្មិចវាដូចទាំងទឹកដុំវិជ្ជាក្នុងហ្នឹងគេថាវាវាអត់ត្រូវជាមួយក្បួនពេលខ្លះវាគ្រោះធ្នាក់ដោយសារសក្កភពវិញក៏មានដែរហ្នឹងមើលយើងវាអញ្ចឹងណាបាទអញ្ចឹងឥឡូវសរុបរួមទៅសរុបរួមទៅគឺថាអឺដើម្បីឲ្យសមត្ថភាពផ្សាស់ហ្នឹងវាខ្លាំងឡើងវិញបានលុះត្រាតែយើងបំពេញលក្ខខណ្ឌដូចបានលើកឡើងអញ្ចឹង ហើយបើនិយាយពីអ្នកជំងឺរាំរៃវិញអានឹងมันងាយបំពេញទេណាมันងាយបំពេញណាឥឡូវយើងមើលមើលណាអវ័យដែលដែលយើងត្រូវដឹងសពងៃណាវាបាត់បង់សមត្ថភាពផ្សាស់ម្ដងតិចម្ដងតិចម្ដងតិចណារហូតទៅដល់អ្នកខ្លះឈឺរាំរៃដោះស្រាយអត់ចេញនឹងដោយសាកតាច្រើនចំណុចដែលខ្ញុំលើកយកមកជម្រាបជូនណាឲ្យបងប្អូនៗបានយល់ណាជាពិសេសការពិតរបស់អាហារពីព្រោះមនុស្សយើងត្រូវទទួលទានអាហារ ដើម <to mm. ្ប like, ីឲ្យមានកម្លាំងផ្សាស់នឹងខ្លាំងជាពិសេសអាហារដែលមានវីតាមីនប្រូតេអ៊ីនរ៉ែប្អាយតរោរោគជាតិបៃតងនេះជាពិសេសហ្នឹងហ៎មិនទេប៉ុន្តែយើងមិនអាច hay មួយយ៉ាងទៀតណ៎មនុស្សយើងមិនចូលចិត្តចេះណ៎មិនចូលចិត្តណ៎នេះអាហារការពិតនៃអាហារដែលយើងទទួលទានសបថ្ងៃឃើញណ៎ការពិតនៃអាហារដែលយើងទទួលទានសបថ្ងៃឃើញអាហារវ័យក្មេងអាហារកែច្នៃអាហារកំប៉ុងអាហារផ្អាប់ឃើញណ៎ មានមីមាននំបចុកមាននំប៉ាំងមានហាំបឺហ្គឺមានសាំងវិចមានទឹកក្រូចមានស្អីស្អីអស់ហ្នឹងឃើញទេហើយអាហារអស់ហ្នឹងវាសុទ្ធតែហាកាយឆ្នៃអាហារអាហាវិច្ឆប់វាមានសារជាតិអីច្រើនវាធ្វើឲ្យតែឆ្ងាញ់ប៉ុន្តែអាសារជាតិចិញ្ចឹមនេះដើម្បីឲ្យវាតលរយៈភាពរាងកាយវាអត់មានហើយមនុស្សជឿចិត្តតែហ្នឹងអាហ្នឹងបើយើងមិនតាន់ឈឺវាមិនអីទេប៉ុនបើអ្នករាំរៃហ្នឹងដាក់ទៅហ្អេតឈឺថែមបាត់ដែរ ឥឡូវដាក់ទៅរត់ឫឈឺថែមបាត់ហើយហ្នឹងអាហ្នឹងអ្នករាំរៃហើយកតារាំរៃមកពីអញ្ចឹងឯងមកពីយើងតុលាទានអញ្ចឹងអញ្ចឹងវាអាចនាំឲ្យបញ្ហាឬក៏យើងឈឺដោយបកាផ្សេងផ្សេងដែរប៉ុន្តែបើយើងងាកទៅរកអាហ្នឹងទៀតរត់យ៉ាប់ហើយបើអ្នកដែលប្រព្រឹត្តអាហ្នឹងកោសកាកាន់តែលេងតុល្យៈភៀបហ៎ណាដូច្នេះនេះជាបញ្ហាចោតដែលមនុស្សយើងតុលាទានសពថ្ងៃហ្នឹងវាអត់តុល្យៈភៀបវាចេះយល់ហើយបើប៉ុណ្ណឹងវាអត់តុល្យៈភៀបនៃបញ្ហានៃនៃកោសកាយើងឃើញណា អានឹងជាជាអាហារដែលមនុស្សទទួលទានតាំងពីសម័យគឺអ៊ីចឹងហចុះនៅអាហារយើងមើលៗសពថ្ងៃវិគ្រោះធ្នាក់អាហារដែលរិះសារទុកដោយសារធាតុពុលគីមីផ្សេងៗឃើញទេមានតាំងពីការចាក់ឲ្យវាធំណាពពុះម្លាយផ្លែឈើហ្នឹងមានតាំងពីការរិះសារដោយគីមីផ្សេងៗដើម្បីឲ្យវានៅស្រស់ល្អឃើញទេដូចទៅសក់អីជាដើមណាលៀងទៅជាមួយទឹកឆ្នាំពុលហ្នឹង បាទលៀងតានេះតាមព nah uh, ុលហើយស្អាតចេះថ្លាចេះឃើញយកលឹកចាក់ឲ្យវាឆាប់កំហោមដាក់ធ្នាំឲ្យវាឆាប់លូតលាស់ឲ្យយ៉ាងណាឃើញអញ្ចឹងអាហារដែលយើងទទួលទានសបថ្ងៃវាអញ្ចឹងហ៎ចំណាយឲ្យអាហារមួយចំនួនទៀតដូចជាពពោះសាច់បើទោះបីវាមិនពុលក៏ដោយប៉ុន្តែវាធ្លាក់ចុះនូវគុណភាពដោយសារតែសាច់ទាំងអស់នោះណាវាវាវាកើតចេញពីសាច់ចិញ្ចឹម ណែដោយកសិដ្ឋានមិនមែនចិំដោយធម្មជាតិទេអញ្ចឹងគុណភាពស្អាតវាខុសគ្នាទទួលបានប្រូតេអ៊ីនហ្នឹងក៏វាខុសគ្នាដែរឃើញទេហើយយើងទទួលទានអញ្ចឹងអញ្ចឹងយើងទទួលទានអញ្ចឹងអញ្ចឹងចំណែកអាហារណែមកចំនួនបម្លែបផ្លែឈើហ្នឹងគឺថាពេលខ្លះវាด้ oi មកជាតិពុលជាតិគីមីអីនៅក្នុងខ្លួនយើងហ្នឹងដែលគេបេះពីពីពីព្រៃមកពីពីកសិដ្ឋានមកវានៅជាប់ថ្នាំពុលបាញ់ថ្នាំសត្វល្អិតថ្នាំ សម្រាប់ស្មៅអីអញ្ចឹងវាទៅជាប់មកអានឹងវាមានងាយអស់ហ្នឹងណាបាទវាអត់ងាយហើអស់ទេបើទៅបីហើយយ៉ាងណាក៏នៅសេះសល់ដែរហើយម្ដងបន្តិចម្ដងបន្តិចមិនធ្វើឲ្យរាងកាយបាត់បងសមត្ថភាពឃើញទេអូបរិធានដែលយើងរស់នៅសពថ្ងៃយើងមានផ្សែងពុលពីឡានពីរោងចក្រពីសហគ្រាសណាយើងមានបរិធានពុលចេញពីសម្រាមពីអីសពបែបយ៉ាងតាមផ្លូវតាមអីហ្នឹងហើយស្រូបចូលតាមខ្យល់ឃើញទេ មកចឹងមិនធ្វើសមត្ថភាពរាងកាយវាធ្លាក់ចុះផ្សំគ្នានេះបន្តិចនោះបន្តិចទៅវាធ្លាក់បាត់ហើយណាធ្លាក់ហើយអារោដំណោះស្រ័យរត់អត់ទៅទៀតណារោដំណោះស្រ័យរត់ចេញទៀតហើយចឹងធ្វើមិនឲ្យជាកើតចឹងយើងរាំរៃហើយហើយអ្នកមិនទាន់រាំរៃក៏ប្រชมរាំរៃដែរអូទឹកទឹកផឹកសបថ្ងៃយើងជួនកាលយើងយើងគិតថាទឹកថ្លាថ្លាឲ្យចោលអាទឹកថ្លា ថ្លាពីដើមទីមកចុះឲ្យឆ្លងកតយោណូណេះឆ្លងកតយោដែលយើងទទួលទៀតឯក្នុងទឹកឃើញថ្លាថ្លាបើយើងយកមកបិសោតមកទឹកយ៉ាងម៉េចនៅក្នុងទឹកហ្នឹងមានវត្ថុធាតច្រើនណាស់លោហៈធាតបារតអាសេនិចណេះសារធាតុពុលកកកបោមេរុបាក់តេរីអីផ្សេងផ្សេងក្នុងទឹកហ្នឹងគឺថាច្រើនមែនតែនច្រើនណាស់អីហ្នឹងមិនអាចគ្រោះថ្នាក់ណេះគ្រោះថ្នាក់មកសុខភាពមួយថ្ងៃតិចមួយថ្ងៃតិចឲ្យធ្វើឲ្យសមត្ថភាពព្រែកវិមិច្ឆសមត្ថភាពរាងកាយឯង ណែអានឹងវាវាអ្នកមិនតន់ឈឺវានឹងឈានតរឈឺណែដោយកតាផ្សំរឿងរាវច្រើនហ្នឹងអ្នកដែលឈឺហើយវាគ្មានសមត្ថភាពផ្សាស់មកវិញទេណែវាអត់មានទេកតាផ្សំមករហូតទៅដល់បំផ្លាញខ្លួនឯងទៀតអ្នកខ្លះបំផ្លាញខ្លួនឯងណែអានឹងអ្នកឈឺមិនបំផ្លាញទេប៉ុន្តែយើងនិយាយអ្នកមិនតន់ឈឺណែអ្នកខ្លះវាឈឺល្មមមោមវាមិនតន់ទៅរាំរៃដល់បំផ្លាញខ្លួនឯងជាមួយនឹងគ្រឿងសង្វឹង ជាមួយបារីជាមួយគ្រឿងញៀនអីចឹងទៅអានឹងថ្ងៃក្រោយទៅរាំរៃទៅរាំរៃឲ្យថ្ងៃក្រោយហ៎ឃើញទេបើអ្នកឈឺគាត់មិនមិនប្រពត្តពួកហ្នឹងទេបើយើងនិយាយនេះនិយាយទូទៅឲ្យមានចំណេះដឹងទូទៅសម្រាប់អ្នកមិនឈឺមិនទាន់ឈឺហ្នឹងក៏ឈានតរោរាំរៃចឹងដែរឃើញទេអញ្ចឹងយើងមើលកត្តាទាំងអស់ហ្នឹងនៅកត្តាទាំងអស់ទីបំផុតរាងកាយរបស់យើងអាចមានសមត្ថភាពផ្សះទេឃើញទេវាផ្សំគ្នានេះបន្តិចនោះបន្តិច ណ៎ផ្សំគ្នាយើងងាកតរម្លាយផ្លែឈើអីមិនគ្រប់ក្រាន់បើនិយាយពីមូលអឺបើនិយាយពីលក្ខខណ្ឌមិនគ្រប់ទេមួយយ៉ាងអាបន្លែផ្លែឈើហ្នឹងក៏វាមានជាតិពុលជាតិអីសពបែបយ៉ាងបើទោះបីមិនពុលណេះក៏វាមិនអាចទទួលទានគ្រប់ក្រាន់ដែរណ៎ព្រោះរាងកាយឥឡូវហ្នឹងគឺថាវាអត់មានសមត្ថភាពផ្សះទេតររជំនួយបានទៅរួចណេះអាហ្នឹងមិនបានបើអត់រួចជំនួយទេ អ <laughs> ានឹងគឺថាចប់ហើយសរុបហើយណាអញ្ចឹងហើយបាននៅក្នុងប្រធានបទនេះឲ្យបងប្អូនៗដែលកំពុងចេះពិសេសកំពុងអរំរៃហ្នឹងតាមឲ្យយល់កំពុងអាចជិះរំរៃហ្នឹងឲ្យមានចំណេះដឹងហើយសម្រាប់អ្នកមិនទាន់ជិះរំរៃហ្នឹងក៏ត្រូវយល់ដែរបើមិនអញ្ចឹងទេយើងនឹងធ្លាក់ទៅជារំរៃនឹងគេហើយរုံးមជ្ឈបាយដោះស្លាយអត់ចេះដូចគ្នាឃើញណាអញ្ចឹងហើយបងប្អូនបងប្អូនដែលបានទស្សនាជួយចែករំលែកវីដេអូហ្នឹងតតគ្នាផង ណឲ្យបានដឹងបានយល់ណវាអញ្ចឹងទេគាត់មិនដឹងទៅរកដំណោះស្រាយស្អីចេញទេណនៅតែឈឺអញ្ចឹងនេះទីបំផុតណលັດផលនឹងចាប់ឲ្យមានជំងឺតាំងពីស្រាលរហូតដល់ធ្ងន់ណណដូចជាមហារាជជេនមហារាជស្បូនបាទមហារាជដៃស្បូនជាដើមណមហារាជកណរបេងរបេងកូនកដោសាច់ដុះនៅក្នុងពុវៀនសាច់ដុះនៅក្នុងសដាន់ទៅជាមហារាជសដាន់ ណ <laughs> ែទៅជាក្រិនថ្លើមទៅជាទឹកនោមផ្អែមកាត់ដៃកាត់ជើងឃើញណែទៅជាតបៅសួតណែអឺទៅជាតបៅកាពះទៅជាសើស្បែកទៅជាក្រិនថ្លើមអីលាក់ណែមានធនមានស្រាលអញ្ចឹងហ្នឹងមានធនមានស្រាលអញ្ចឹងអាហ្នឹងចូលយល់ជំងឺធន់ធន់ណ៎ណាហើយរាមរាយហើយហ្នឹងចូលជំងឺធន់ធន់ហើយរាមរាយបដោយឃើញណែអញ្ចឹងសួរថាតើយើងយើងត្រូវរមជ្ឈបាយអី បាទអានឹងទាល់តែរោជំនួយហើយបើមិនរោជំនួយទេទៅរួចទេពីព្រោះលក្ខខណ្ឌក៏វាត្រូវច្បាស់ឲ្យម្យ៉ាងទៀតយើងក៏ដឹងហើយយើងទទួលទៀតអីសូម្បីអ្នកជាហ្នឹងទទួលទៀតហ្នឹងมันគ្រប់គ្រាន់ផងនៅសារជាតិចំណ្យអ្នកជាហ្នឹងហីណែហើយចុះត្មាំត្មាំម្នាក់ឈឺទៀតអូណាប៉ណ្ណខ្ញុំចង់បញ្យល់ហ្នឹងគឺបញ្យល់ទាំងទាំងឈឺទាំងជាហ្នឹងឲ្យយល់ហីណែអញ្ចឹងហើយរឿងរាវនៃចំណីអាហារហើយការប្រឈមមុខគ្រោះថ្នាក់នៃ នៃនៃបន្លែផ្លែឈើដែលយើងទទួលទានសពថ្ងៃហ្នឹងវាការប្រឈមជាមួយនឹងបរិឋានកកកွជាមួយនឹងទឹកមិនសារអីជាដើមលាក់ណាជាមួយស្មារតីមិនល្អជាដើមលាក់តੰអស់ហ្នឹងវាជាផ្នែកមួយនៃការធ្វើឲ្យសមត្ថភាពរបស់រាងកាយហ្នឹងធ្លាក់ចុះបាត់ហើយតើធ្លាក់ចុះហើយកម្លាំងផ្សះអត់មានយើងពឹងតែទៅលើកម្លាំងផ្សះអសត់តែមកខាងទៅអត់រួយទេទៅអត់រួយទេណាអញ្ចឹងវិធីមានតែរោជំនួយរោជំនួយរោជំនួយយ៉ាងម៉េច រੋជាជំនួយនឹងគឺប្រើផលិតផលអាហារបំព៉ននឹងມັນបានបើយើងមិនប្រើយើងទៅរកអីឥឡូវមើលសំណួរចោតសួរទៅរកអីបើយើងងាកទៅរកឥឡូវយើងនិយាយអ្នកឈឺអ្នកឈឺគាត់ប្រសាបានអីខ្លះឥឡូវមើលប្រសាបានអីខ្លះថ្ងៃថ្ងៃហ្នឹងគាត់មានប្រសាបានអីហើយធ្វើឲ្យមានសមត្ថភាពផ្សះពីកំណើតរបស់រាងកាយនឹងកែឡើងវិញបានឥឡូវគាត់ប្រសាបានតបបតែងៀតឃើញទេតែប៉ណ្ណឹងអំបលបបទៅមកមួយថ្ងៃថ្ងៃទល់ ដែលដើមមានមានសារតិចអីទៅជួយរៀងកាយឲ្យខ្លាំងគេទេគាត់ទទួលទៀនបន្លែបានទាំងគុំទាំងគុំទាំងចានទាំងចានទេអត់ទេគេទេអញ្ចឹងសួរថាតើឲ្យមានកម្លាំងសះយ៉ាងម៉េចកើតបើយើងមិនរមិនរជំនួយហ្នឹងជំនួយដែលត្រូវរហ្នឹងគឺอาหารក៏ប៉ុន្តែอาหารវាងៀកទៅរួយទៅរួយណាដោយមានលក្ខខណ្ឌណាកតាគ្រោះធណៈច្រើននៃอาหารដែលខ្ញុំបានលើកឡើងហ្នឹងណាអញ្ចឹងវាមានតែយើងងៀកមួយរអាហារបំពរហ្នឹងទេ បើអត់ងាកមករោអាហារបំពន់ហ្នឹងសួរតងាករោអីកើតมันអាចទេនៅតែអញ្ចឹងឃើញណែឃើញអ្នកដែលគេងាកមករោគេជាទេគេជាច្រើនគ្នាណែអ្នកដែលគេងាកមករោហ្នឹងអ្នកគេយល់អ្នកគេបានស្ដាប់គេបានដឹងហ្នឹងណែវានៅឡើយតអ្នកมันយល់มันបានស្ដាប់បានដឹងតតែនៅឈឺរាំរៃហ្នឹងបាទអញ្ចឹងសូមปรับជูนតបងបងប្អូនបងអស់ណែគឺថាត្រូវតងាកហើយបើយើងមិនមករោទេគឺយើងមិនដឹងតដោះស្រាយពីម៉េចបើមានវិធីសាស្ត្រខ្ញុំជម្រាបជូនហើយ បានតាមបត់ពិសោធន៍ជាង20ឆ្នាំនេះវាអត់មានទេហើយអានឹងវាជាវិធីសូក្រាតវិធីត្រឹមត្រូវគឺត្រូវរោជំនួយដើម្បីឲ្យកោសេកានេះដើម្បីឲ្យសមត្ថភាពរាងកាយនេះវាចាប់ដើមមានកម្លាំងផ្សាស់ឡើងវិញបូកជាមួយនឹងអសត់ដែលយើងប្រើទៅវារួចស្ sạch បាត់ទៅហើយឥឡូវយើងវាបတ်បងអានឹងតាដូចខ្ញុំនិយាយអញ្ចឹងកម្លាំងផ្សាស់គេឲ្យថាឥឡូវគម្រប់50ដើម្បីឲ្យរាងកាយនឹងវាប្រកែកឡើងវិញហើយណា ឥឡូវយើងបានដល់5បានដល់10បានដល់20%ហ្នឹងអញ្ចឹងវាបាត់បងមកចំនួនធំបាត់ហើយធ្វើមិនអាចដូច្នេះដើម្បីឲ្យជួយមានរោអាហារអញ្ចឹងអាហារបំពេញហ្នឹងវាជាការចាំបាច់ដោយ ஸ்ப ីរ៉ូឡីណាម៉ាកាអីយ៉ាងនេះដែរអាហ្នឹងចាំបាច់ណាពីព្រោះវាជួយកម្លាំងផ្សាស់នោះឲ្យខ្លាំងឡើងវិញបាទវាជួយសមត្ថភាពរាងកាយឲ្យខ្លាំងឡើងវិញឃើញទេវាគាត់តាមគោលការណ៍ហ្នឹងណាអ្នកប្រាជ្ញគេបង្កើតមក នៅបង្កើតគលការនៅក្នុងការជួយកម្លាំងផ្សះរាងកាយហ្នឹងណែឲ្យវាខ្លាំងឡើងវិញគេបង្កើតឯងបង្កើតហ្នឹងបង្កើតយ៉ាងម៉េចបង្កើតទៅតាមទៅតាមអឺគេហៅថាគោលការណ៍ធម្មជាតិរបស់រាងកាយយើង ngay ទេគេបង្កើតស្របទៅតាមហ្នឹងណែអត់មានបង្កើតអីខុសពីហ្នឹងទេអត់មានបង្កើតអីខុសពីពីគោលការណ៍របស់រាងកាយពីធម្មជាតិហ្នឹងទេអញ្ចឹងគលការនៅក្នុងការជួយរាងកាយឲ្យផ្សះខ្លាំងឡើងវិញ អោយមានសមត្ថភាពដូចដើមឡើងវិញគឺទី1ត្រូវបំពន់កោសិកាឲ្យសកម្មឡើងវិញឃើញទេទី1ត្រូវបំពន់កោសិកាឲ្យសកម្មឡើងវិញអញ្ចឹងបំពន់កោសិកាយើងយកអីទៅបំពន់គឺមកខាងក្រុមហ៊ុន EBC យើងយក Spiroulina Macca ណែដោយបានលើកឡើងចឹងណាណែអានឹងជាអាហារបំពន់មិនមែនជាថ្នាំទេឃើញទេប៉ុន្តែវាទៅជួយកោសិកានឹងឲ្យវាខ្លាំងឡើងវិញវាទៅជួយសមត្ថភាពរាងកាយនឹងឲ្យខ្លាំងឡើងវិញឃើញទេ អញ្ចឹងអានឹងអ្នកប្រាជ្ញគេបង្កើតមកគឺថាចំណុចទី1ត្រូវបំពន់កោសិកាខ្លាំងឡើងវិញណាអញ្ចឹងក្រុមហ៊ុន ABC ណែនាំ Spirulina Maca ណាអានឹងខ្ល័យៗកាត់កាត់ចំណុចទី2អ្នកប្រាជ្ញបានបង្កើតឲ្យមានចំណុចទី2មកគឺត្រូវបើកផ្លូវឈាមពីព្រោះយើងហេតុអីបានត្រូវបើកផ្លូវឈាមពីព្រោះបញ្ហាសុខភាពមួយចំនួនធំវាពាក់ព័ន្ធនឹងការខូចប្រព័ន្ធឈាមនឹងដែរឃើញណាដូចជាស្ទះសរសៃឈាមអីចឹងវាមិនមែនស្ទះត្រង់ស្រុងទេ បោះស្ទះសង្រងវាទៅបាត់ហើយបើយើងចង់និយាយថាវាស្ទះដុំៗអញ្ចឹងណាទៅស ਾਇ ឈាមវាស្ពានធ្វើឈាមរົດមិនគ្រប់អីចឹងទៅណាអញ្ចឹងហើយយើងត្រូវប្រើប្រាស់ផលិតផលនៅក្នុងនេះយើងបើកភ្លៅឈាមឡើងវិញណាអាហ្នឹងគោលការណ៍អ្នកប្រើដែលបានចងក្រងមកឲ្យយើងដឹងគឺត្រូវតែបើកមិនយល់ណាអញ្ចឹងដូចកលេស៊ីផ្លាស់ត្រូវប្រើអាហ្នឹងត្រូវប្រើដើម្បីបើកភ្លៅឈាមឃើញណាបាទអាហ្នឹងអាហ្នឹងដែលយើងត្រូវធ្វើណាបាទចំណុចទី3គឺត្រូវលៀនជាតិពុលចេញ បាទអានឹងក្នុងនៃជួសជុលកោទាំងអស់កោសិកាទាំងអស់វាគ្រាន់តែបៃចែកផ្នែកណាផ្នែកណាអញ្ចឹងហើយហេតុអីបានត្រូវเลี้ยงជាតិពុលបាទព្រោះរាងកាយវាមានជាតិពុលហើយកាលណាជាតិពុលច្រើនកោសិកាវាមិនខូចវាមិនខាតវាមិនធ្លាក់ចុះវាដូចមនុស្សយើងគេដាក់ឲ្យកប់ភកអញ្ចឹងយើងមានកម្លាំងណាពុលតែភកនឹងស្លាប់បាត់ហើយហើយកោសិកាយើងមើលជាតិពុលមួយថ្ងៃមួយថ្ងៃបណ្ណាអញ្ចឹងការเลี้ยงជាតិពុលអវ័យដែលយើងត្រូវធ្វើនឹងវាវាវា2ដំណាក់កាល ដែលយើងត្រូវប្រើប្រាស់ដូចជា fiber នេះដូចជា fiber អានោះត្រូវប្រើហ៎នេះត្រូវប្រើ fiber នេះដើម្បីកម្ចាត់ជាតិពុលក្នុងពហ៊ានធំពួកកាណនិយាយទៅដល់ជាតិពុលគេនិយាយទៅដល់ការសម្ណល់នៅក្នុងពហ៊ានធំបើយើងមិនប្រើ fiber នេះយើងប្រើតែ solo ឃើញទេប្រើតែ solo ក៏បាន fiber ក៏បានអានោះលាងពហ៊ានធំពួកអាជាតិពុលវាចេញពីណាមកតាវាមានចេញពីណាមកអ្នកខ្លះជឿឆ្ងល់ដល់ខ្ញុំមានជាតិពុលពីណាមកមិនដដែលទទួលទានជាតិពុលបង អាជាតិពុលមិនតែទទួលទៀតណាហ្នឹងវាមាននៅក្នុងខ្លួនហ្នឹងជាពិសេសចេញពីពូវៀនធំណាឃើញទេអ្វីដែលត្រូវប្រើទៀតគឺលៀងលៀងលៀងឈាមលៀងជាតិពុលក្នុងឈាមឃើញទេព្រោះជាតិពុលចេញពីពូវៀនធំចូលឈាមអញ្ចឹងយើងទៅតាមលៀងឈាមចេញជាមួយនឹងទឹក ক্লো រ៉ូហ្វីលណាអាហ្នឹងត្រូវធ្វើណាអាហ្នឹងយើងត្រូវធ្វើហើយដើម្បីជួយកម្លាំងផ្សះនៅឲ្យខ្លាំងលឿនយើងជួយអញ្ចឹង ពូអ្នកប្រាយគេបៃចែកមកហើយបើតាមយើងគិតមើលការការរៀបចំកម្មវិធីអឺនៅក្នុងការជួសជុលកោសកាមានប្រមាណចំណុចហ្នឹងវាត្រូវជាមួយនឹងរៀងកាយយើងហ្នឹងតែម្ដងឃើញទេចំណុចទី4ណាអ្វីដែលយើងត្រូវធ្វើហ្នឹងគឺថាទឹកស្អាតណាទឹកស្អាតទទួលទានទឹកស្អាតអញ្ចឹងទឹកស្អាតយើងមានយើងមានប្រភពច្រើនណាស់បាទមានក្រុមហ៊ុនទឹកបរិសុទ្ធអី shop បែបយ៉ាងយើងអាចនិយាយថាស្អាតចុះ អ្ហ៎ណែប៉ណ្ណេះយើងជ្រើសរើសទៀតទៅអានឹងតាមការយល់ដឹងរបស់យើងប៉ុន្តែក្រុមហ៊ុន ABC យើងមានធុងទឹកចម្រោះបើសិនតែបងបងប្អូនប្អូនត្រូវការអាធុងទឹកចម្រោះនឹងយើងមានលក់ណែអានឹងជួយតពីទឹកម៉ាស៊ីនយើងរត់សពថ្ងៃមកចូលទៅក្នុងវាចម្រោះចោលសំបីតែខ្លោក៏អត់មានផងបាទប៉ុន្តែចំណុចមួយទៀតដែលចង់លើកឡើងគឺអុកស៊ីហ្សែនអុកស៊ីហ្សែននេះត្រូវប្រើដាច់ខាតបាទព្រោះវាជាផ្នែកមួយនៃការចិញ្ចឹមកោសិកាយើងហើយកោសិកាវាត្រូវការ សារធាតុបំពន់ត្រូវកាត់ទៅកាអុកស៊ីហ្សែនចឹងអុកស៊ីហ្សែនត្រូវតបំពេញឃើញណ៎ដើម្បីឲ្យកោសិកានឹងខ្លាំងជួនកាលយើងបំពេញតែជាមួយអាហារបំពន់ហើយយកអាកោសិកាវាត្រូវកាអុកស៊ីហ្សែនទៅតាឃើញណ៎បាទហ្នឹងគោលការណ៍ទី4គោលការណ៍ទី5យើងមានវិធីសាស្ត្រនៅក្នុងការជួយគឺជួសជុលស្លឹកបាទជួសជុលស្លឹកជួសជុលស្លឹកយើងប្រើផលិតផលពីមុកដែលមានខូឡាជិនហើយនឹងកាល់ស្យូម កូឡាជិននឹងជួយស្បែកផងជួយស្បែកស្អាតផងប៉ុន្តែអ្វីដែលខ្ញុំចង់លើកឡើងគឺតកតងត្រូវជួចជុលស្លាក់អ្នកដែលលន់ប្រេះប្រោះអីត្រូវប្រើអាកាល់ស្យូមហើយនិងកូឡាជិនហ្នឹងអាហ្នឹងត្រូវប្រើហើយណាអញ្ចឹងនេះចង់ឲ្យបងៗបងៗបានជ្រាបអញ្ចឹងណាវាមានបៃចែកអញ្ចឹងវាទៅតាមប្រភេទនៃបញ្ហាសុខភាពណាអញ្ចឹងចំណុចទី5ចំណុចទី6គឺយើងប្រើប្រាស់ផលិតផលដើម្បីផ្សះបាទដើម្បីផ្សះណាយើងយើងអស់ស្តុកអាតូចទៅយើងមានពពុះ Easter Sea Easter C នេះគឺសម្រាប់ជួយផ្សះណាឲ្យវាឆាប់ជាណាវាវាត្រូវការអញ្ចឹងអញ្ចឹងក្នុងរាងកាយរបស់មនុស្សម្នាក់ម្នាក់វាត្រូវការបែបហ្នឹងគេណាអញ្ចឹងអាហ្នឹង Easter C ហ្នឹងកំឡុងផ្សះហ្នឹងចំណុចទី6ចំណុចទី7នោះគឺយើងមានផលិតផលបាទខ្ញុំបាទអធិស្ថ្លៃអត់បានដាក់មកអឺគឺទឹកដោះគោដំងដើម្បីអីដើម្បីពង្រឹងប្រព័ន្ធការពារគេណាពង្រឹងប្រព័ន្ធការពារឲ្យវាខ្លាំងឡើងវិញព្រោះអាទឹកដោះគោដំងហ្នឹងគេផលិតចេញពីទឹកដោះ គោនៅ6ម៉ោងបន្ទាប់ពីគោកាត់កូនណាពេលគោកាត់កូនមកក៏យក6ម៉ោងហ្នឹងវាមានកតាពង្រឹងសមត្ថភាពរាងកាយហ្នឹងឲ្យខ្លាំងឡើងវិញទាំងគោក៏ដោយទាំងមនុស្សយើងក៏ដោយដូចទាំងដោះមនុស្សអញ្ចឹងណាបាទហ្នឹងគឺដូចគ្នាអញ្ចឹងដោះម្ដាយហ្នឹងគឺតែប្រកាយក្នុងការពង្រឹងសមត្ថភាពរាងកាយឲ្យខ្លាំងណាអញ្ចឹងនឹងចំណុចទី7ណាយើងហៅថា IC Six IC Six ខ្ញុំអត់បានយកមកដាក់នៅនេះចំណុចទី8គឺស្មារតីវិជំនាញចំណេះដឹង ណែសមារដីវិជ្ជមានចំណេះដឹងអានេះចំណុចទី8គឺប៉ុណ្ណឹងណែសំខាន់គឺកន្លែងហ្នឹងអញ្ចឹងហើយអាចំណេះដឹងនេះសំខាន់ណាស់បាទសំខាន់ណែបងបងប្អូនអាចយល់ណែបើកាត់តែខ្វះចំណេះដឹងហើយអាហ្នឹងគឺចប់ហើយបាទអញ្ចឹងហើយបានមនុស្សត្រូវមានចំណេះដឹងហ្នឹងអាចំណេះដឹងហ្នឹងវាជាផ្នែកមួយនៃការជួយឲ្យយើងអាចជ្រើសរើសបានត្រឹមត្រូវសម្រាប់ចាត់បានត្រឹមត្រូវហើយបើយើងអត់ចំណេះដឹងចប់ហើយអ្នកខ្លះប្រាប់ថាយើងមានកម្លាំងផ្សះ នៅពីកំណើតនឹងរួចស្ sạch ហើយឲ្យជួចជុលកម្លាំងផ្សាស់ឡើងវិញកែកូនឲ្យកម្លាំងផ្សាស់ពិធមជាតិឡើងវិញអានឹងបានជាសម្រាប់ជំងឺរ៉ាំរ៉ៃហ្នឹងហ่ะប្រហែលអត់ជឿវាអត់ជឿមកវាអត់ចេះហ្នឹងឯងមនុស្សទៅអត់ចេះឈ្មោះឈ្មោះក៏ឈ្មោះមិនត្រូវដែរគេណាអញ្ចឹងបានបងបងប្អូនបងៗទាំងអស់ណាគួរតែមានការយល់ដឹងអញ្ចឹងឥឡូវប្រធានបត់របស់យើងដែលសំណួរសួរថាហេតុអីបានមនុស្សឈ្មោះរ៉ាំរ៉ៃព្យាបាលមិនជា វាមកពីមូលហេតុអីឃើញទេវាមកពីមូលហេតុនឹងឯងឃើញទេមូលហេតុហេតុអីបាទយើងចាំបាច់ត្រូវប្រើអាហារបំពន់ណ៎មកពីយើងវាបាត់បងកំឡុងផ្សះណ៎ពីធម្មជាតិហ្នឹងហើយបើយើងពឹងទៅលើអាហាររបស់យើងវាទៅអត់រួចទេណ៎ពឹងទៅលើអាហាររបស់យើងវាអត់មានកម្លាំងផ្សះខ្លាំងវាអត់មានជំនួយខ្លាំងណ៎អញ្ចឹងហើយសម្រាប់បងបងប្អូនៗដែលមានជំងឺរ៉ាំរ៉ៃកន្លងមក ណ៎រា수수ំរៃរាំរៃអច្ឆុបអច្ឆោដោះស្រ័យមិនចេញហ្នឹងគឺថាសុំទស្សនាខ្សែវីដេអូហ្នឹងណ៎ហើយមកដោះស្រ័យដោយជួសជុលណ៎អវ័យដែលមានស្រាប់ហ្នឹងគឺកំឡុងផ្សះពិធម្មជាតិដែលខ្លួនឯងមានស្រាប់ហ្នឹងកែកំឡុងផ្សះហ្នឹងឡើងវិញវាគ្រាន់តែការកែហ្នឹងណ៎អ្នកប្រាជ្ញគេបានបែងចែកថាត្រូវធ្វើអីខ្លះទៅតាមគោលការណ៍ទៅតាមលទ្ធភាពណ៎ប៉ិនយ៉ាងហូចណ៎ក៏យើងត្រូវតែយល់ដែរ ហើយបើយើងមិនអាចដោះស្រាយបានភុំដុំកពួនទេយើងអាចដោះស្រាយបានមួយចំណែកណាជួងកាលរៀងកាយយើងវាទឹមតែខសោយល្មមល្មមកំឡុងផ្សះទឹមបាត់បងតិចទួចដាក់ទៅវាត្រូវជាបាត់ឃើញគេវិញជាមកកណោអ្នកទេកឡងម៉ៅហ្នឹងបាទអញ្ចឹងបងបងបងទាំងអស់ណាសូមយល់ហើយបានទស្សនាខ្សែវីដេអូនេះហើយគឺសូមជួយ share តតគ្នាផងណាដើម្បីឲ្យអ្នកតន្ត្រីហ្នឹងគាត់បានដឹងបានយល់ផងព្រោះអ្នកខ្លះគាត់ឈឺ ឲ្យឈឺរាំរៃសបូនណាសពថ្ងៃសារាំរៃគេណាបើមិនដឹងទៅរោដោះស្រ័យរបៀបមិនខ្លះទៅរោស្រុកក្រៅខ្លះទៅដល់ប្រទេសនេះប្រទេសនោះទៅឯណាក៏វាមិនរួចដែរបើអាសមត្ថភាពខាងខ្នងខ្លួនឯងមិនជួយផងហ្នឹងហើយទៅរោអីឲ្យជួយកើតមើលវាមានអីក្រៅពីហ្នឹងទៅធ្វើម៉េចឲ្យគេឲ្យជួយកើតវាអត់មានអត់មានអីជួយកើតទេណាមានតែវិធីនៅປราบປາផលិតផលគាត់ណាក្រុមហ៊ុនណាអ្នកណាដែលគួរជ្រើសរើសណាអ្នកណាគួរពិគ្រោះយោបល់គាត់ណាប៉ណ្ណឹងនេះ ណែប៉ានេះហួរណាចោអ្នកក្លាសគាត់ប្រើប្រាស់ដែរអាហារបំពរហ្នឹងធ្លាប់ទៅក្រុមហ៊ុននេះធ្លាប់ទៅក្រុមហ៊ុននោះដែរមិនក៏មិនជាវានៅចោតកន្លែងហ្នឹងដែរតាមពិតគាត់ទៅរកសេវាដើម្បីអឺដើម្បីជួយសមត្ថភាពផ្សាស់ហ្នឹងឲ្យខ្លាំងឡើងវិញហ្នឹងគឺត្រឹមត្រូវហើយការសម្អាតចាត់ហ្នឹងគឺត្រឹមត្រូវប៉ុន្តែមកពីគាត់ទៅខុសទៅខុសយ៉ាងម៉េច ទៅខុសអាចមានកតាច្រើនអាចទី1អ្នកប្រឹក្សាយបល់អត់មានប័ណ្ណពិសោតអត់មានប័ណ្ណពិសោតផ្នែកខាងជំនើទី2អាចមកពីអ្នកប្រឹក្សាយបល់អត់មានចំណេះដឹងគ្រប់គ្រាន់នៅក្នុងការជួយទី3វាអាចមកពីអ្នកប្រឹក្សាយបល់មិនមានផលិតផលគ្រប់គ្រាន់ក្នុងការជួយឃើញណាអញ្ចឹងហ៎វាអាចមានកតាច្រើននៅពីក្រោយដែលធ្វើឲ្យបញ្ជាប៉ុន្តែការសម្រេចចិត្តរបស់គាត់គឺត្រឹមត្រូវហើយ ពីព្រោះគាត់បានទៅស្វែងរកនៅរបបជំនួយខាងក្នុងនេះឲ្យខ្លាំងឡើងវិញឲ្យមានកម្លាំងផ្សះពីកំណើតនឹងគឺត្រឹមត្រូវប៉ុន្តែមកពីគាត់ជិះរើសខុសវាអាចមកពីកាតាហ្នឹងឬក៏អាចមកពីកាតាផ្សេងទៀតដូចជាថាគាត់អឺខ្វះលទ្ធភាពឯជាដើមគាត់ប្រើតែតិចតួចស្ទួយស្ដើងឲ្យនៅបញ្ហាសុខភាពរបស់គាត់កម្លាំងផ្សះរបស់គាត់វាត្រូវការប្រើច្រើនមានទេហើយដល់អញ្ចឹងគាត់ខ្វះលទ្ធភាពអញ្ចឹងទៅគាត់ប្រើតិចតួចហើយដល់តិចតួចវាអត់ជីហ្នឹងអាចមកពីរឿងហ្នឹងដែរ ឬក៏អាចមកពីថ pues ាគាត pues de ់ធ្វើប្រទេសក្នុងការប្រើມັນមិនមកចត់ប្រើយ៉ាងផ្លិចហាយយ៉ាងទៅឧទាហរណ៍ណាអានឹងយើងយើងមិនតាន់ហ៊ានថាយ៉ាងណាតែបន្តខ្ញុំគ្រាន់តែបញ្យល់ជូនថាមូលហេតុដែលគាត់មិនមិនជាដោយសារតែបាទដោយសារតែអឺគាត់ជ្រើសរើសផលិតផលល ਹਾ បំពន់ហាយតែគាត់តែជាអានឹងវាអាចមានកតាច្រើននៅពីក្រោយដែលយើងត្រកគួតែសិក្សាគួរតែស្រាវជ្រាវ ណ네ែអញ្ចឹងហើយបានបងបងប្អូនប្អូនទាំងអស់ណែដែលបានប្រើប្រាស់អាហារបំពន់ក្តីហើយមិនតន់ជាក្តីអញ្ជើញមករកក្រុមហ៊ុន DBC ណែអាចអាចអញ្ជើញមកហោះហើយសម្រាប់អ្នកដែលគាត់មិនតន់បានប្រើទេណែអញ្ជើញមករកដូចគ្នាអញ្ចឹងពីពូគាត់កំពុងមកបាត់បងសមត្ថភាពផ្សាស់ពីកំណើតដែលមានស្រាប់ហើយណែធ្លាក់ចុះហើយអញ្ចឹងអត់ជាទេណែ បាទអញ្ចឹងខ្ញុំបាទឃើញថាម៉ោងហ្នឹងច្បាស់ហើយហើយបរិធានបတ်របស់យើងក៏ចប់ត្រឹមហ្នឹងហើយបងបងប្អូនបងៗអាចតាក់ទងមកក្រុមហ៊ុន ABC ផ្ទះលេខ220 66ផ្លូវលេខ150ខាងក្រោយពេតលោកសងណាបាទ200ចម្ងាយប្រហែលជា250ម៉ែត្រហើយលេខទូរស័ព្ទយើងមានហើយក្នុងហ្នឹងមានស្រាប់ហើយណា012ក៏បាន015ក៏បានក៏ទុយ981125បាទអញ្ចឹងសូមអរគុណច្រើនហើយសូមជម្រាបលានេះ ត្រឹមនេះកុំភ្លេចជួយแชร์តតគ្នាទាំងនៅក្នុង Facebook ក្តីទាំងនៅក្នុង YouTube <coughs> ក្តីជាពិសេសក្នុង YouTube ណាបានទស្សនាហើយសូមជួយแชร์តតគ្នាបងបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបែបនេះហើយជឿជាក់ថាប្រធានបទនេះអាចជួយកែប្រែសម្រាប់បងបងអូនអូនដែលកំពុងតែមានជំងឺរ៉ាំរ៉ៃហ្នឹងគឺអាចដោះស្រាយចេញបាន